ជិះជម្រាបសួរចាជម្រាបសួរចាជិះដំបងនេះខ្ញុំបាទសុំសួរបងទីអាស័យឋានរបស់បងនៅទីណាហើយបងឈ្មោះអីដែរខ្ញុំតាមឯងនៅបាត់ដំបងនៅស្រុករតនមណ្ឌលលោកគ្រូអូនៅខាងរតនមណ្ឌលណាចាបាទហើយ កន្លងមកខ្ញុំអញ្ចេះបានស្គាល់លោកគ្រូដែលជាគ្រូសាស្ត្ររបស់បងស្រីណាហើយបងស្រីខ្ញុំក៏ខានជួបយូរហើយចង់ភ្លេចហើយមិនដែលឃើញទទួលព័ត៌មានតាពីលោកគ្រូទេដែលថាបងស្រីមានបញ្ហាសុខភាពហើយឃើញថាលោកគ្រូគាត់មកទិញផលិតផលជាប្រចាំចង់សួរបងថាបាទកន្លងមកហ្នឹងបញ្ហាសុខភាពរបស់បងស្រីហ្នឹងមានបញ្ហាយ៉ាងម៉េចដែរបង ខ្ញុំលើកច្រើនមកអលគ្រូទឹកនោមផ្អែមផងបន្តមានលើឈាមប្រសំខាន់ទឹកនោមផ្អែមប៉ុន្តែក្រោយមកវាមានកើតគីសនៅដៃស្បូនណាលោកគ្រូអូឥឡូវនិយាយពីរឿងដៃស្បូនហើយក៏ពះហើយឈាមល្បែងហើយលាកសលាក់ទៀតអូច្រើនមកដល់ឃើញពេលដល់ឡើងចង់រស់ខ្ញុំលោកគ្រូច្រើនមកពេកអូជំងឺច្រើនដែរបានគ្រូសាខ្ញុំគាត់ទៅក្រុងហ៊ុនលោកគ្រូ បាទចង់សួរបងស្រីបន្តិចតែតកតងទឹកនោមផ្អែមហ្នឹងបងស្រីកើតជំងឺហ្នឹងយូរមកដែរឬក៏មិនខ្ញុំកើតយូរលោកគ្រូ9-10ឆ្នាំហើយអូយូរហើយអញ្ចឹងណាតាំងខ្ញុំអាយុ30គត់អូឥឡូវខ្ញុំអាយុ59ណាបេយូរហើយណាចាអីចុះណែកន្លងមក បងបានព្យាបាលអីហូហែអញ្ចឹងដែរជាមួយនឹងឱសថសម័យយើងហ៎បានដល់លោកគ្រូខ្ញុំក៏ដឹងថាខ្ញុំកើតរោគនឹងព្រាមខ្ញុំទៅជួបពេទ្យពេទ្យគេឲ្យថ្នាំពេទ្យមកប្រើលោកគ្រូបាទបាទកើតរយៈពេលមើលដូចបានដល់ឆ្នាំហើយបានប្តីខ្ញុំគាត់ស្ដាប់យូរទៅដឹងថាក្រុមហ៊ុនលោកគ្រូមានហាមផងអញ្ចឹងគាត់ក៏ទៅជួបលោកគ្រូបាទបាទបាទហើយជួបក៏ទៅជាវថ្នាំនឹងយកមកប្រើមកអូបាទបាទហើយ ឆ្នាំនឹងយកមកប្រើមកអូបាទបាទហើយគេប្រើអីចុះណែចាប់ដើមប្រើនឹងពីពេលណាចាប់ដើមប្រើហាបំពន់ពីខាងខ្ញុំបាទហ្នឹងប្រើពីឆ្នាំទី2008លោកគ្រូ2008ណាអូហើយប្រើទៅលັດតផលយ៉ាងម៉េចបងលັດតផលដែលប្រើតាក់ទងនឹងហាបំពន់ហ្នឹងអីហ្នឹងមិនដល់ថាប្រើទៀតលោកគ្រូប៉ុន្តែសារខ្ញុំទៅពេទ្យទៅពេទ្យទៅខ្ញុំមើលអេកូបាទបាទឃើញថាខ្ញុំមានគីសនៅដៃស្បូនអូគីសហ្នឹងធំដែរធំជាងហូចឆ្មាប្រហែលហូចខ្វ
bạn đấy nhầm tháng toàn trang về cả đấy phủ nhầm được nôm bài nhầm xa chứ bạn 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 đấy nhầm tha chăm tạ mà rồi dạ sân là hay chăm ấy có quạt ở đâu nhầm pra đây có thằng ở đâu pra miền là thực ra về cả đấy bạn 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 đấy nhầm quạt đạp đăng tha lục phủ miền hàm con ấy chẳng có được tiêm kia rồi nãy nhầm pra bạn bạn ô pra tôi tha ប្រើធម្មតាសិនឲ្យមានកម្លាំងកំហែងអីទេការពិតទៅលោកគ្រូអត់ដឹងទេបាទបាទបាទអត់ទៅបីខែក្រោយមកខ្ញុំរងចាំកូនខ្ញុំប្រឡងបាក់លោកហើយខ្ញុំថាទៅវាកាត់ទេបាទឬឲ្យខ្ញុំវាកាត់ហ្នឹងខ្ញុំធ្វើមើលអីកូនម្ដងទៀតបាទបាទមើលអីកូនទៅពេលគាត់ឈរតាហាចាំមិនបាត់តាណាអត់ឃើញអញ្ចឹងឈរហ្នឹងហ្នឹងតាឲ្យខ្ញុំមួយខ្ញុំនៅឃើញថា មានអារម្មណ៍ថាប្រកាសពីមកពីឆ្នាំលោកគ្រូស្ពីរ៉ូឡាហ្នឹងឯងបាទបាទបាទអូហើយទៅជួបពេទ្យក្រោយពីមើលអីកូនឃើញក៏គាត់អត់ឲ្យឆ្នាំអីដែរគាត់ថាទុកអញ្ចឹងចាំដល់ថ្ងៃមកកាត់កាត់ចោលហ្មងអូបាទបាទបាទអីប្រើអញ្ចឹងរយៈពេល3ខែហ្នឹងក៏លាយបាត់ទាំង3គូពេទ្យមើលអីកូនគាត់ឆ្ងល់គាត់ថាអត់មានឃើញស្លាកឆ្នាំអីសោះ អីមកខ្ញុំនឹកឃើញត្រូវយកប្រកាសជាឆ្នាំហ្នឹងឯងអូបាទបាទហើយខ្ញុំទៅជាសាលាបាទបាទសាលាឲ្យកើតល្បែងទៀតបាទបាទបាទកើតល្បែងខ្ញុំនៅទៅប្រើរហូតតែខ្ញុំក៏ទៅជួបពេទ្យរឿងឆ្នាំល្បែងឆ្នាំអីចឹងទៀតណាលោកគ្រូបាទបាទបាទពេលប្រើឆ្នាំល្បែងចូលលោកគ្រូឲ្យតែ5-10នាទីចឹងនិយាយពីញ័រដៃញ័រជើងអាប្រឹកក្នុង5ហ្នឹងងើបលេបបាទបាទបាទ លេបហើយបាទប្រែនាទី2-3នាទីខ្ញុំប្រញាប់លេបពីរយណាទុកស្កាត់ទៅហើយខ្ញុំខ្លាចអស់កម្លាំងពេកអូទុកដើម្បីកុំឲ្យយើងវាធ្វើទុកពេកហ្នឹងចាលោកគ្រូបាទបាទបាទអូក៏ប្រើនឹងជាប់រហូតមក
តែប្រើអាថ្នាំលបេងហ្នឹងក៏ប្រើអាស្ពីរូលីណាហ្នឹងក៏ដាក់ទៅជាមួយហ្នឹងទៅប្រើរហូតខ្ញុំអត់ចោលទេបាទបាទខែអស់មួយខែអស់រហូតទៅទិញរហូតបាទបាទបាទអូឃើញលោកគ្រូគាត់រសារមកទិញណាបាទរសារមកណាបាទអីអញ្ចឹងមិនទៅអាឈឺពីក្រៅហ្នឹងគិតតែពីរឿងទៅជាវអារាមាធិការបាំនេះយកមកប្រើបាទបាទអូលៀបថងលេតាមផងថាគិតទៅលៀបមកយកយកផ្លន់ទៅផ្ទះអាប្រេងកូឡាហ្នឹងក៏ក៏លៀបហើយអាប្រើខាងក្នុងនោះក៏ប្រើហើយចុះឥឡូវអារបេងហើយនឹងអាលាកសលាក់ហ្នឹងយ៉ាងម៉េចហើយឥឡូវហ្នឹងជាអស់លេងហើយលោកគ្រូត្រូវប្រើបានប្រហែល6ខែក្រោយមកណាបាទបាទអូនេះជានឹងបាត់នៅអត់ដឹងខ្លួនទៀតណាអញ្ចឹងឥឡូវហ្នឹងអាសលាក់ហ្នឹងក៏ជាចុះអារបេងហ្នឹងក៏ជាតែវិញជាអស់លោកគ្រូខ្ញុំទៅថតសួរថតអីមើលទៀតអស់ហើយអត់អីផងហើយគីហ្នឹងក៏ជាទៅទៀតចាគីហ្នឹងក៏បាត់ដែរអីអាយចាក្លរ៉ូហ្វីលលោកគ្រូបាទអូទឹកក្លរ៉ូហ្វីលហ៎ចាទឹកក្លរ៉ូហ្វីលទៀតបាទបាទអូអញ្ចឹងដល់នឹងជាពុលឆ្នាំឬក៏ស្វងស្រាអីដាក់ទៅស្វាងលឿនណាអាទឹកក្លរ៉ូហ្វីលហ្នឹងហ៎ចាបាទអីឃើញលោកគ្រូអាសាមកមកមកយកដែរហ្នឹងរហូតដែរសាតាហើយហូបប្រចាំរហូតខ្ញុំអូឡើងដល់លីមកកំប់ហ្នឹងដាក់ចូលដបទឹកសុទ្ធហ្នឹងបាត់ជីបាទតោះតែមើលកូនចៅធ្វើការចាំបាញ់ឆ្នាំអីបាទនោះលោកគ្រូបាទបាទអូត្រូវហុយវាត្រូវអីទៀតមកប៉ះពុលអីហ្នឹងក៏ហូបអាហ្នឹងប្រចាំរហូតខ្ញុំក៏ចឹងដែរបាទបាទបាទហូបសុខភាពល្អហើយខ្លាំងវាធំដូចជាហួយខ្មៅយើងហ្នឹងធំគួរឆ្ងាញ់ហ្មងហ្នឹងបាទបាទបាទបងអឺដាក់ទូទឹកកកជាជាឆ្ងាញ់ណាលោកគ្រូបាទបាទត្រូវហ្នឹងក្លាសេទៅក៏ល្អដែរណាត្រជាក់ត្រជាក់លើកលែងតែទឹកក្តៅយ៉ាងដាក់ទឹកត្រជាក់ទៅចារយៈពេលប្រហែលបងដែរដែរបងចាប់ដើមប្រើប្រាស់ស្ពីរូលីណាហ្នឹងរហូតមកដល់សប្ដាហ៍ហ្នឹងរយៈពេលប្រហែលតាំង2008លោកគ្រូរហូតមកប្រើរហូតមកដែរអាចចាប់ដើមប្រើស្ពីរូណាម៉ាកាទៀតហីបាទបាទពីទូយើងហីបាទអូហើយដល់មកដល់ទីការនេះកូនចៅប៉ាអូនខ្ញុំមកគេកើទីហើយលោកគ្រូបាទបាទអូខាងកូនចៅហ្នឹងគាត់កើតទេគេចង់បានកូនទៅពេលទាំងនោះហើយតែមើលទៅថាមានគីសបាទបាទគីសហ្នឹងមិនប៉ុនគ្រូឆ្មាដល់ហើយពេលថាទុកមិនបានទេត្រូវតែកាត់គីសចោលតែកាត់គីសកូននៅក្នុងហ្នឹងដែរវាមិនប៉ះពាល់លោកគ្រូប៉ះពាល់បាទបាទចាំគេទៅធ្វើការចេញអញ្ចឹងហើយក៏គេកាត់គីសហ្នឹងហើយពេលថានៅដៃស្បូនសងខាងទៀតបាទបាទឥឡូវថាអ្នកហ្នឹងខ្សោយពេកគេអត់ហ៊ានធ្វើទាំងអស់ហើយគេកាត់តែនៅស្បូនចេញសិនណាលោកគ្រូបាទបាទបាទគេថា6ខែ3ខែទៀតទៅថតមើលម្ដងទៀតគេនឹងធ្វើការវះកាត់ដៃស្បូនទៅពេលនេះខ្ញុំក៏នឹកថាអញ្ចឹងហើយយកឆ្នាំនេះទៅលេតណាអត់អាចវះកាត់អីវារយៈពេលនៅ3ខែទៀតបានទៅជួបពេទ្យក៏គេនាំវាទៅញ៉ាំស្ពីរូណាក៏ទូចលោកគ្រូអាស្ពីរូណាម៉ាកាឯចាពេលក៏ទូចអែបាទបាទបាទចាតែប្រើហ្នឹងបានប្រហែល2-3ខែហ្នឹងទៅមើលទាំងសងខាងហ្នឹងក៏លាយបាត់អស់ទៀតហាក់វាទៅអូអីទៅវាទៅទីគួងអូកុំអីទៅគេណាប់ឲ្យទៅកុំអីទៅវះទៅអីទៀតណាហើយដល់ប្រើទៅជាអាគីហ្នឹងទៅទៀតគេផងគ្នាធ្វើកម្មកតាំងពីថៃរត់មកខ្មែរវិញអូបាទបាយឃើញថាលទ្ធផលល្អមែនទេណាគ្នាអញ្ចឹងលោកគ្រូនៅទីការហ្នឹងគេនៅដោះនៅនេះតកអីបានហ្នឹងតែខ្ញុំប្រាប់ទៅអីចេះអន្សំលុយតិចណាលោកគ្រូយើងថាខ្ចីលុយខ្ញុំសិនទៀតក្មេងៗហ្នឹងបាទបាទបាទអូតែប្រខែបើអីហ្នឹងខ្ញុំទៅបានឡើងទៅបាត់ដបងបំពេញទៅហើយលោកគ្រូខ្ញុំក៏ទិញយកមកឲ្យប្រើសិនណាហ្មងគ្នាបើកលុយបានសងខ្ញុំវិញបាទបាទបាទអីអញ្ចឹងឥឡូវហ្នឹងផ្សព្វផ្សាយឲ្យអ្នកដែលប្រើឃើញថាសុទ្ធតែលទ្ធផលល្អទាំងអស់និយាយអញ្ចឹងចាអឺអញ្ចឹងឥឡូវហ្នឹងគឺបងស្រីនៅប្រើប្រាស់ដដែលទេណាចាលោកគ្រូនៅប្រើប្រាស់ផលិតផលដដែលទេផលិតផលចុងក្រោយហ្នឹងលោកគ្រូប្រើរហូតអូឥឡូវហ្នឹងទៅមានលុយប្រើដល់ស្ពីរូណាម៉ាកាខ្ញុំអូឥឡូវប្រើស្ពីរូណាម៉ាកាតែមទៀតបាទអីចេះទៀតខ្ញុំប្រើម្នាក់ឯងព្រោះតែខ្ញុំគាត់ប្រើណាប្រើទាំងអស់បាទអេលោកគ្រូឃើញគាត់ដល់សាមតិចបាទសាមតិចណែអីចោលឺថាបងស្រីតាក់ទងនឹងអ្នកពុលអ្នកសវឹងអ្នកអីហ្នឹងគឺប្រើទៅគឺថាគាត់ទទួលលទ្ធផលល្អថ្ងៃមុនពូនៅធ្វើការមកខ្ញុំសវឹងឡើងដាបលោកគ្រូមើលទៅហើយខ្ញុំនឹកឃើញដឹងឃើញមកនេះនៅលោឡានឈប់ចេះហើយខ្ញុំក៏ថាហ่าតើឥឡូវលីទឹកឆ្នាំនឹងឲ្យគាត់ហូបអាទឹកក្លរ៉ូហ្វីលហ្នឹងបាទបាទ
đi mà có một lần ôi đặt mà cao ôi tử bán nó có hai dịp thèm đó đi tí bán chết rồi mất tất mất ấy em hẹn xong mốc hay là bánh cho năm con lấy là nghi là ngơ nè mất tất nặt kê cho khu ấy bà ta mới dưng nó khê thái dùng chồng ôi nả cái tra nó bình ta nặt kia bạn chất chạy ôi tới chạc liê chạc liê ôi hô quá được chân á bán là thầm nặp đi tí ấy nó sang ôi đăng bò là miền mùi tiết đấy, tại toàn hưng vắng à. À tên là khu xạ, thật mẹ nó khiến chứa, ngày mùi của khi ông nâng ấy. Anh chắc. Qua ca con khuối. Chân là tìm một tiết áo ở đó tiết là khu mỡ. Hai chưa? Bạn. Bạn. Rồi ba ôn nhóm qua thủ tư tinh, ra dốc ở lời tiết. Bà. Vô mà lia ai hô ba này thấm đọc một tí, vì em tí sẽ lát mong. Ý, khá lắng à, tức lo rồi xíu lắm chứ. Con khuối nhóm chẳng ai muốn là viết chân từ hô. Chọc ấy cho mỗi bộ mạng tư ca chụp liền ấy khiêm hai mà ôi hô cả nâng à hôi xanh này. Bà. Đi mỗi tức phật tà lạc đọc mà đọc ôi thay nam như hô cả hôi xanh này dầm tư ca. Chạy. Không quá chụp vào ngôi phủ mà ôi với những chi lan mà tô tam phở như vậy. Thầy ơi. Ý à, lò bên tên chứ. Thầy hô có mấy ớt ấy thầm đá. Và cái nhóm muốn ơi hôm xe hôm à hôi cậu bán à sở văn hôi đã tam cơ cậu bán này. Và cái nhóm đăng dương hộp môn là hao tục cắt lò chiên cái nhóm đăng ở ứng spi rồi nè nó ọt sự vâng này lớp mùi tiết tức tức chlorophyll lý chlorophyll của cài nào là cô bà chlorophyll khăng mình tên vô thăm vô ấy nâng ạ bà nè nhóm trong bây giờ cài nhóm là cô người ta từ si ấy thế mau dũng vô uốt bay thì phun mót bay vào mắt khăn nhóm chập và chọa nâng mỏng chọa chlorophyll nâng dạ và chọa các bạn thì tôi khỏi máu với suốt môi vĩnh ý đăng tăng ốc nè chưa men mà ông em chưa thở phía rồi nay khó là phía lưng khăn mỏng và ý đăng tăng ốc nè anh chăng ạ và lọ nè và chăng bọn sấy ốc quân trả đây đòi xa khơi màu nâng về chê tổng bộ hỏi và chị trong câu chí bóng xong bóng miền và xa tích và đâm nhờ tạo đó bình mật dương đại miền bánh hà sô cục hiệp nâng và bạn chơi xong đâm nhờ dịp cô rõt dương tăng ốc nè xong mà chưa chạy lư ក្រុម ហ៊ុន EBC បាទ Pirona Chlorophyll បាទព្រេង កាឡា រាមាណិកា បាម នេះ បាទ បកែ សាក់ ចិត្ត មែន ហ្នឹង ណា ហើយ សូម ឲ្យ លឺ ដល់ ណា ដល់ ណា ជូន ពរ ដល់ នឹង ទាំង អស់ គ្នា បាទ អរគុណ គ្រប់ គ្នា បាទ អរគុណ ច្រើន បាទ ចំពោះ បង ស្រី បាន ផ្ដល់ កិច្ច សម្ភារ បង ណា បាទ ឲ្យ ជូន ពរ បង ស្រី ឲ្យ កាន់ តែ សុខភាព ល្អ ទៅ ហើយ ផ្ដាំ សួរ សុខ ទុក្ខ ទៅ កាន់ លោក គ្រូ ផង ខាន ជូន លោក គ្រូ យូ បាទ បាទចឹងអរគុណច្រើនបាទណាសូមជម្រាបលាបាទ